ជំរាបសួរបងប្អូនពូមីងទាំងអស់គ្នាមានបងប្អូនណាខ្លះដែលជួបបញ្ហាតាក់ទងទៅនឹងការដុសស្មៅតាមជើងដំណាំតាមរោងដំណាំឬសួនដំណាំនៅជុំវិញផ្ទះរបស់បងប្អូនក្នុងវីដេអូនេះខ្ញុំបញ្ជាក់ម្លែកបងប្អូនពីការផលិតថ្នាំកម្ចាត់ស្មៅដែលមានប្រសិទ្ធភាពខ្ពស់បងប្អូនអាចផលិតបែបលក្ខណៈធម្មជាតិដែលមិនប៉ះពាល់ដល់សុខភាពបងប្អូនអាចមកតាមដានទាំងអស់គ្នានៅក្នុងការចែករំលែកយ៉ាងលម្អិតមួយនេះសម្រាប់វត្ថុធាតុដើមយើងមានផ្លែល្ហុងចំនួនកន្លះគីឡូមកហើយមើមឆៃថាវយើងអាចយក1គីឡូបានហើយសាប៊ូលាងចានហើយនឹងទឹកខ្មេះសម្រាប់ទឹកខ្មេះបងប្អូនជ្រើសរើសទៅទឹកខ្មេះបែបធម្មជាតិក៏បានទិញពីផ្សារក៏បានមួយទៀតគឺ G Oire យើងប្រើចំនួន1គីឡូបាទហើយនឹងមានជាអំបិលនេះគឺយើងជ្រើសរើសអំបិលគ្រួសក៏បានអំបិលម៉ត់ក៏បានចំនួន1គីឡូកន្លះទៅ2គីឡូបាទសម្រាប់បរិមាណទឹករបស់យើងគឺយើងប្រើ10លីត្រទៅ15លីត្រតែយើងប្រើ10លីត្រគឺវាខ្លាំងបាទពេលដែលយើងមានវត្ថុធាតុដើមទាំងអស់នេះសមាធាតុរបស់យើងទាំងអស់ដូចជាប្រភេទផ្លែល្ហុងបងប្អូនជ្រើសរើសអាចនិយាយយកស្លឹកវាក៏បានដែរផ្លែវាក៏បានដែរដោយសារខ្ញុំជ្រើសរើសផ្លែដោយសារវាមានជាតិជ័រខ្លាំងបាទយើងគោលបំណងគឺយើងផ្ដោតលើជ័របាទជ័រល្ហុងហ្នឹងគឺវាខ្លាំងមែនតែនទៅលើប្រភេទធ្វើថ្នាំពុលថ្នាំអីហ្នឹងបាទអញ្ចឹងយើងយកវាមកកាត់ឬកញ្ច្រាំក៏បានល្មិចក៏បានដែរឲ្យតែបងប្អូនធ្វើបានរៀងម៉ត់ងាយស្រួលយកទៅកិនដើម្បីយើងពូតយកទឹករបស់វាបាទអញ្ចឹងខ្ញុំថតកាត់ដើម្បីបង្ហាញបងប្អូនគឺយើងកាត់ដុំតូចដូចខ្ញុំបង្ហាញដើម្បីយើងយកទៅដាក់ក្នុងម៉ាស៊ីនកាឡុករបស់យើងឲ្យវាម៉ត់ឆាប់រហ័សហើយយើងពូតយកទឹកវាបាទហើយឆៃថាវបងប្អូនព្យាយាមយកនិយាយទៅរបស់ពេលដែលយើងធ្វើថ្នាំនេះគឺយើងយករបស់រៀងថ្មីតិចមកបាទទៅវាមានជាតិរំឆួលឬអាចនិយាយថាអាស៊ីតនៅក្នុងហ្នឹងវាខ្លាំងបងប្អូនបាទវាចំហេះរបស់វាបាទអញ្ចឹងពេលដែលយើងយកមកកាត់ដុំតូចហ្នឹងយើងល្ហុងឬផ្លែល្ហុងឬឆៃថាវហ្នឹងដាក់ចូលគ្នាតែម្ដងបាទអញ្ចឹងពីមុខហ្នឹងយើងយកមកកិនដំបូងគេសមាធិដែលយើងធ្វើអញ្ចឹងយើងមានម៉ាស៊ីនកិនក៏បានយើងមានត្បាល់បុកក៏បានធ្វើមិនក៏បានដែរឲ្យតែម៉ត់ហើយលបាយពីហ្នឹងយើងអាចច្រោះឬពូតយកទឹកវាបានអញ្ចឹងទឹកដែលយើងអាចយកមកកិនវាហ្នឹងយើងយក500 cc ឬអាចថាកន្លះលីត្របាទយើងយកកន្លះលីត្រយកមកកិនវាយើងអត់ដាក់លើសហ្នឹងទេណាដើម្បីងាយស្រួលក្នុងការកិនអញ្ចឹងកន្លះលីត្រហ្នឹងយើងដាក់តិចទៅឲ្យវាកិនទៅឆាប់ម៉ត់អញ្ចឹងខ្ញុំលម្អិតរបស់បងប្អូនហ្នឹងមានភាពងាយស្រួលយល់និងអនុវត្តតាមហើយសម្រាប់រូបមន្តទឹកថ្នាំពុល10លីត្រយើងហ្នឹងគឺមានប្រសិទ្ធភាពយើងផលិតភ្លាមយើងប្រើបានភ្លាមតែម្ដងទៅលើស្មៅតាមជើងដំណាំបាទហើយមានប្រសិទ្ធភាពភ្លាមតែម្ដងបាញ់ភ្លាមគឺងាប់ភ្លាមតែម្ដងអាចចន្លោះយ៉ាងយូរបំផុតគឺ3ទៅ4ម៉ោងឯងបាទខ្ញុំនឹងលម្អិតពីរបៀបប្រើប្រាស់ទៅដល់បងប្អូនអង្គភូមិទាំងអស់គ្នាអញ្ចឹងសម្រាប់ថ្នាំឬអាចនិយាយថាថ្នាំកម្ចាត់ស្មៅមួយប្រភេទនេះមិនមែនត្រឹមតែខ្ចាត់ស្មៅទេគឺសត្វល្អិតមួយចំនួនទៀតដែលមាននៅក្នុងដីគឺវាអាចងាប់តែម្ដងបាទដាច់ពូជទៀតមិនមែនងាប់ធម្មតាទេបាទហើយពេលដែលយើងកិនវាហើយអីបងប្អូនអាចធ្វើតាមរូបភាពដែលខ្ញុំបានបង្ហាញបងប្អូននេះសកម្មភាពគ្រួសាររបស់ខ្ញុំមានកណាត់ស្អាតមួយយកមកពូតដាក់វាយកទឹកវាហើយកាកសំណល់ដែលយើងបានមានន័យថាកាកកំតិចកំទីដែលយើងនេះហ្នឹងបាច់ចោលតាណាទេយកទៅដាក់តាមជើងដំណាំរបស់យើងទៅអត់មានបញ្ហាទេមានតែធ្វើឲ្យដំណាំឬដីរបស់យើងល្អថែមទៀតអញ្ចឹងបងប្អូនយកមកព្រោះតាមជើងរយតាមជើងដំណាំឬសួនដំណាំបងប្អូនមានទៅបាទហើយបន្ទាប់ពីហ្នឹងគឺយើងចាប់ផ្ដើមកិនវត្ថុធាតុដើមយើងជាបន្តទៀតមកបាទកិនឲ្យអស់យើងពូតយកទឹកឲ្យអស់បន្ទាប់ពីហ្នឹងចាំយើងលាយលបាយទាំងអស់ហ្នឹងចូលទៅក្នុងធុងស្ពេត្រូរបស់យើងបរិមាណនៅក្នុងការលាយអំបិលរបស់យើង2គីឡូយើងដាក់ទឹក10លីត្រអញ្ចឹងមានន័យថារូបមន្តនេះគឺទឹក10លីត្របងប្អូនបាទអញ្ចឹងយើងដាក់មកមាន G Oire 1គីឡូទៀតមកបាទនេះគឺ G Oire ខ្ញុំដាក់2ដងបាទ1គីឡូអញ្ចឹងខ្ញុំកូរឲ្យសព្វបងប្អូនអាចអនុវត្តតាមហើយការកូរបងប្អូនព្យាយាមយកទុយោបាទប្រភេទជ័រដែលអត់ប្រតិកម្មជាមួយទឹកឬឈើងាប់កុំយកដែកណាបាទវាអត់ល្អទេសម្រាប់ការផលិតបន្ទាប់ពីហ្នឹងនេះគឺជាទឹកដែលយើងពូតមុនហ្នឹងចេញពីឆៃថាវនិងប្រភេទផ្លែល្ហុងដែលយើងបានពូតមុនហ្នឹងបាទបន្ទាប់ពីហ្នឹងយើងកូរអាចនិយាយទៅឲ្យដឹងថាលបាយទាំងអស់ហ្នឹងវាសព្វរលាយចូលគ្នាអំបិលបើប្រភេទអំបិលគ្រួសដូចខ្ញុំនេះកូររៀងយូរអញ្ចឹងខ្ញុំកាត់មកបង្ហាញបងប្អូនតែម្ដងសម្រាប់ទឹកខ្មេះយើងដាក់100 cc ទៅបាទ100 cc ហ្នឹងគឺយើងមានຂະຫນាតនេះវាមកបាទឬយើងអាចដាក់3ទៅ4ស្លាបព្រាអីទៅបាទហើយសម្រាប់សាប៊ូលាងចានខ្ញុំដាក់
100cc ដូចគ្នាបាទអញ្ចឹងបរិមាណទឹក10លីត្រនេះអឺក្នុងគុណភាពនេះគឺខ្លាំងណាស់បងប្អូនបាទគឺបាញ់ភ្លាមរយៈពេលតែ3 4ម៉ោងទេបងប្អូនទៅពិនិត្យមើលស្មៅឬអាចនិយាយថាដើមណាដែលបងប្អូនចង់បាញ់ឲ្យវាងាប់ហ្នឹងគឺឃើញវាស្លោកងាប់ដល់គល់តែម្ដងបើបងប្អូនស្រោចដល់គល់គឺងាប់តែម្ដងប្រព័ន្ធឫសវាខ្ញុំបានអនុវត្តតិចទៀតខ្ញុំបង្ហាញបងប្អូនតែម្ដងពីរបៀបការប្រើប្រាស់ទៅលើស្មៅរបស់យើងបាទអញ្ចឹងបន្ទាប់ពីយើងកោសពមកបងប្អូនអាចប្រើធុងដូចខ្ញុំបាញ់ចេះគឺវាចំណេញយើងអត់ប្រើធុងស្រោចបើធុងស្រោចវាងាប់លឿនហើយវាងាប់ដល់ប្រព័ន្ធឫសប៉ុន្តែវាខ្ជះខ្ជាយជីឬថ្នាំកម្ចាត់ស្មៅរបស់យើងនេះបាទឬយើងហៅថ្នាំពុលកម្ចាត់ស្មៅទៅបាទហើយប្រភេទសត្វល្អិតនៅក្រោមស្មៅហ្នឹងគល់ស្មៅគល់អីដែលវាបាញ់ទៅដល់គឺវាងាប់ភ្លាមដូចគ្នាបងប្អូនបាទអញ្ចឹងគឺយើងបានកម្ចាត់ទាំងស្មៅបានបាញ់ទៅលើស្មៅហើយកម្ចាត់ទៅដល់សត្វល្អិតមួយចំនួនទៀតបាទហើយយើងមួយចំនួនទៀតគេធ្វើសម្រាប់កាឌីបងប្អូនបាទគេឃើញរូងកាឌីអីបងប្អូនអាចសាកផលិតហើយយកទៅចាក់នៅរូងកាឌីបាទការបាញ់នេះគឺយើងបាញ់នៅពេលថ្ងៃក្តៅកាន់តែល្អបងប្អូនបាញ់ថ្ងៃក្តៅគឺឆាប់ងាប់ភ្លាមតែម្ដងយ៉ាងយូរទេគឺ2ម៉ោង3ម៉ោងបងប្អូនមកពិនិត្យមើលមកអញ្ចឹងបងប្អូនឃើញស្មៅនេះខៀវសង្ងាត់ចាំមើលខ្ញុំបាញ់ហើយស្អែកឡើងខ្ញុំមកពិនិត្យមើលបងឲ្យបងប្អូនដោយសារខ្ញុំបាញ់ភ្លាមមេឃភ្លៀងមកអញ្ចឹងមេឃភ្លៀងមកក៏អត់មានបញ្ហាដែរបងប្អូនឲ្យតែយើងបាញ់យ៉ាងតិចបំផុតក៏យើងបានប្រហែលជា20ទៅ30នាទីបាទបន្ទាប់ពីភ្លៀងណាហើយបើល្អហ្មងបាន3ទៅ4ម៉ោងបងប្អូនបាទគឺយើងឃើញងាប់ភ្លាមតែម្ដងអញ្ចឹងយើងមើលទៅអាកាសធាតុបើភ្លៀងយើងអាចកំបាញ់ប៉ុន្តែថ្នាំនេះខ្ញុំបង្ហាញបងប្អូននេះគឺយើងអាចបាញ់នៅពេលភ្លៀងផងដែរបាទពេលភ្លៀងក៏យើងអាចបាញ់គ្រាន់តែថាប្រសិទ្ធភាពវាតាមនឹងតែបើបាញ់ពេលថ្ងៃគឺល្អតែម្ដងបាទអញ្ចឹងនេះគឺខ្ញុំបាញ់តាមសួនដំណាំរបស់ខ្ញុំបន្តិចទៀតខ្ញុំបង្ហាញបងប្អូនបន្ទាប់ពីខ្ញុំបានបាញ់ហើយតើស្មៅនេះវាអាចងាប់អត់បាទហើយការបាញ់នេះគឺយើងអាចបាញ់និយាយទៅយើងបាញ់រៀងល្មមហើយខាមបាញ់ទៅលើដំណាំរបស់យើងតែគល់អត់អីទេណាបងប្អូនតែកុំបាញ់ទៅលើស្លឹកទៅលើត្រួយវាងាប់ទាំងដល់ដំណាំរបស់យើងទៀតអញ្ចឹងវាអត់គិតថាបាញ់តែបានតែស្មៅទេហើយបងប្អូនមកឃើញទេស្មៅនៅកន្លែងនេះដំបូងគឺវាស្រស់ហើយខ្ញុំបាញ់អត់ទាំងអស់ទេខ្ញុំបាញ់ទុកឲ្យបងប្អូនប្រៀបធៀបគ្នាកន្លែងដែលយើងអត់បាញ់និងកន្លែងយើងបាញ់នេះគឺជាកន្លែងដែលយើងអត់បានបាញ់បាទវាក្នុងគុំតែមួយទេប៉ុន្តែកន្លែងដែលយើងបានបាញ់ខ្ញុំបាញ់តែម្ដងទេអញ្ចឹងអាចថាយើងបាញ់យ៉ាងច្រើន2ទៅ3ដងកន្លែងនេះគឺងាប់ហើយអញ្ចឹងគឺវត្ថុធាតុដើមដែលយើងផលិតនេះគឺវាអស់តិចប៉ុន្តែគុណភាពវាល្អហើយមួយទៀតគឺវាលក្ខណៈបែបធម្មជាតិដែលយើងដឹងថាវត្ថុធាតុដើមធាតុសំអីខ្លះវាអត់ប៉ះពាល់ដល់សុខភាពដែលយើងបាញ់ទៅវាក្លិនវាឬអីចូលរោមចូលអីយើងមានបញ្ហាដល់សុខភាពទេវាអាចថាជួយដោះតល់បញ្ហាលក្ខណៈថាយើងមានវត្ថុធាតុដើមទាំងអស់នេះបន្ទាប់ពីហ្នឹងគឺយើងអាចធ្វើនៅតាមសួនដំណាំរបស់យើងឬដំណាំឈើហូបផ្លែធំដែលលក្ខណៈគាត់ដាំលក្ខណៈចកាតែលក្ខណៈគ្រួសារច្រើនមានន័យថាខ្លាចប៉ះពាល់ដល់សុខភាពគ្រួសាររបស់គាត់អញ្ចឹងគាត់អាចធ្វើតាមការណែនាំនេះបានអញ្ចឹងពេលដែលយើងប្រើទៅលើដំណាំរបស់យើងគឺបងប្អូនឃើញទៅលើស្មៅនៅតាមគល់ដំណាំរបស់យើងគឺវាចាប់ដើមស្លោកងាប់ហើយខ្ញុំបាញ់ទៅតែម្ដងទេពេលដែលខ្ញុំបាញ់ភ្លាមហ្នឹងមេឃភ្លៀងមកអញ្ចឹងនេះខ្ញុំអាចបានបាញ់2ដងហ្នឹងណាបងប្អូនអញ្ចឹងអាចយើងបាញ់តែម្ដងអីទៀតយើងស្រោចតែម្ដងទៀតទៅលើស្មៅពពួកនេះគឺងាប់តែម្ដងអញ្ចឹងត្រឡប់មកវិញរបៀបប្រើគឺពេលដែលយើងលាយហើយសម្រាប់យើងបាញ់យកផ្ទាល់ហ្មងមិនបាច់ទៅលាយទឹកទេបាទយើងផ្ទាល់ហ្មងទឹក10លីត្រហ្នឹងយកទៅបាញ់នៅតាមគល់ជើងដំណាំគល់តរេនគល់មានគល់សាម៉ៅឬគល់ដំណាំឈើហូបផ្លែនៅផ្ទះបងប្អូនអាចសាកល្បងបានអ្វីដែលយើងជៀសវាងកុំយកថ្នាំហ្នឹងពេលដែលបាញ់ហ្នឹងគឺបាញ់ទៅលើស្លឹកលើត្រួយដំណាំផ្សេងគឺវាអាចស្លោកអាចងាប់ទៅដល់ដំណាំយើងតែបើគល់ដំណាំរបស់យើងដើមឈើដូចជាដើមត្រប់ដើមបេងប៉ោះដើមមៀនដើមអីផ្សេងគឺអត់មានបញ្ហាទេវាងាប់ទៅពពួកមានន័យថាពពួកស្លឹកពពួកត្រួយបាទស្លឹកដូចជាស្មៅអីហ្នឹងពពួកស្លឹកអីបងប្អូនឃើញវាអត់មានដើមអីប៉ុន្តែដើមស្មៅធំល្មមដូចបងប្អូនបានឃើញហ្នឹងគឺវាស្លោកងាប់ដូចគ្នាបាទអញ្ចឹងដោយប្រភេទដើមឈើយើងរៀងតូចដែលយើងដាំដូចកូនម្ទេសកូនអីកូនពេញប៉ោះកូនត្រប់ឬប្រភេទស្លឹកដូចជាស្ពៃដូចអីកុំបាញ់ឲ្យចំវាបើបាញ់លក្ខណៈគល់ប្រហើគល់វាបាទបើមិនអញ្ចឹងទេវាអាចស្លោកងាប់ទៅដល់ដំណាំយើងបាទអាហ្នឹងដែលជាវាងប៉ុន្តែថ្នាំនេះគឺវាល្អសម្រាប់ការផលិតរបស់យើងទី1យើងចំណាយថ្លៃដើមក៏វាអត់តិចហើយយើងប្រើប្រាស់ទៅលើ
ទៅលើតំណាំរបស់យើងទៅលើគ្រួសារមានន័យថាទៅលើជុំវិញគ្រួសាររបស់យើងតំណាំសួនតំណាំគ្រួសាររបស់យើងវាអត់ប៉ះពាល់ដល់សុខភាពបងប្អូនបាទហើយខ្ញុំផ្ញើជូនពិសេសដែលបងប្អូនគាត់រងចាំទៅលើការផលិតថ្នាំមួយប្រភេទនេះដែលគាត់តែងតែចង់បានហ្នឹងហើយអញ្ចឹងបងប្អូនអាចចែករំលែកវីដេអូនេះម្នាក់មួយហើយបើសិនជាបងប្អូនត្រូវការជាប្រភេទថ្នាំជំនួយឲ្យដំណាំល្អឆាប់កាច់ចេញការផ្លែមានជីកប៉ុសជំនួយដំណាំខាងខ្ញុំមានផ្គត់ផ្គង់បងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទខ្ញុំបាន096 85 73265លេខនេះជាលេខ Telegram ដូច្នេះវីដេអូនេះបងប្អូនគិតថាមានប្រយោជន៍ហើយបងប្អូនអាចជួយចែករំលែកវីដេអូនេះម្នាក់មួយផងខ្ញុំបាទប៊ុនថាសូមអរគុណ